ប្រទេសថៃព្រមានពីការត្រៀមរលកនៃការវាយប្រហារសារជាថ្មីរបស់កម្ពុជាជាមួយនឹងសព្វាវុធទំនើបទំនើបនិងប្រព័ន្ធការពារដែនអាកាសកម្រិតខ្ពស់នេះបើតាមការចុះផ្សាយរបស់កាសែត The Nation ស្ថានភាពសន្តិសុខតាមបណ្ដោយព្រំដែនកម្ពុជាថៃកំពុងតែស្ថិតក្នុងភាពប្រុងប្រយ័ត្នខ្ពស់នៅឡើយបន្ទាប់ពីមន្ត្រីសន្តិសុខជាន់ខ្ពស់របស់ប្រទេសថៃបានចេញសារព្រមានជាសាធារណៈអំពីការបង្កើនសកម្មភាពយោធាយ៉ាងគំហុកពីសំណាក់ភាគីកម្ពុជាយោងទៅតាមរបាយការណ៍ស៊ើបអង្កេតសម្ងាត់ដែលចុះផ្សាយដោយកាសែតដែលមានមូលដ្ឋាននៅប្រទេសថៃ The Nation នៅថ្ងៃទី9ខែខែកុម្ភៈឆ្នាំ2026នេះបានបង្ហាញថាកម្ពុជាអាចកំពុងរៀបចំយុទ្ធសាស្ត្រវាយប្រហារជាថ្មីមួយដោយប្រើប្រាស់សព្វាវុធទំនើបទំនើបដែលមិនធ្លាប់មានពីមុនមករួមទាំងប្រព័ន្ធការពារដែនអាកាសកម្រិតខ្ពស់ផងដែរតាមប្រភពពីមន្ត្រីសន្តិសុខរបស់ថៃបានគូសបញ្ជាក់ថាការប្រឈមមុខដាក់គ្នាដែលអាចនឹងកើតមាននាពេលខាងមុខនឹងមិនមែនជាការប្រើប្រាស់ត្រឹមតែប្រព័ន្ធរ៉ុកែត BM21 នោះទេដោយកាលពីអតីតកាលនោះទេអ្វីដែលជាក្តីបារម្ភចម្បងសម្រាប់កងទ័ពកម្លាំងប្រដាប់អាវុធភូមិន្ទថៃនៅពេលនេះគឺមានវត្តមាននៃប្រព័ន្ធការពារដែនអាកាសកម្រិតខ្ពស់ដែលកម្ពុជាទើបនឹងទទួលបានអ្នកវិភាគនយោបាយថៃឬក៏អ្នកវិភាគយោធាជឿជាក់ថាការបំពាក់គ្រឿងយុទ្ធោបករណ៍ឬក៏អាវុធថ្មីថ្មីទាំងនេះគឺជាយុទ្ធសាស្ត្របន្សាបឧត្តមភាពដើម្បីទប់ទល់នឹងកម្លាំងទ័ពអាកាសរបស់ថៃដែលជានិច្ចកាលតែងតែមានប្រៀបជាងក្នុងការគ្រប់គ្រងស្ថានភាពនៅតាមបន្ទាត់ព្រំដែនតាមរយៈយន្តហោះចម្បាំងនិងបច្ចេកវិទ្យាវាយប្រហារចំគោលដៅការកើនឡើងនៃកម្ដៅយោធានេះគឺកើតឡើងស្របពេលដែលប្រទេសថៃទើបតែបញ្ចប់ការបោះឆ្នោតសកលឆ្នាំ2026របាយការណ៍វាយតម្លៃផ្ទៃក្នុងបានចាត់ទុកកាលៈទេសៈនេះថាជាចំណុចដ៏ក្តៅគគុកដ៏ក្តៅគគុកនិងដ៏គ្រោះថ្នាក់មន្ត្រីជាន់ខ្ពស់ម្នាក់បានលើកឡើងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះថាភាពតានតឹងបានឈានដល់កម្រិតអាសន្នហើយការប៉ះទង្គិចអាចផ្ទុះនឹងកើតមានឡើងពេលណាក៏បានប្រសិនបើគ្មានការបន្ធូរបន្ថយយុទ្ធសាស្ត្រយោធាទេនោះប្រព័ន្ធផ្សព្វផ្សាយបានបន្ថែមទៀតថាបានបង្ហាញថាបច្ចុប្បន្ននេះរដ្ឋាភិបាលនិងកងកម្លាំងសន្តិសុខថៃបានបង្កើនប្រតិបត្តិការឃ្លាំមើលតាមព្រំដែនយ៉ាងតឹងរឹងជាទីបំផុតដើម្បីតាមដាននៅសញ្ញាណាមួយដែលនាំទៅរកនៅហានិភ័យខ្ពស់នៃជម្លោះប្រដាប់អាវុធតំបន់ព្រំដែនដែលធ្លាប់មានជម្លោះត្រូវបានកំណត់ជាផ្លូវការថាជាតំបន់ងាយរងគ្រោះបំផុតក្នុងស្ថានភាពនយោបាយក្រោយការបោះឆ្នោតនេះសូមបញ្ជាក់ផងដែរថារហូតមកទល់ពេលនេះមិនទាន់មានការឆ្លើយតបជាផ្លូវការណាមួយពីភាគីរដ្ឋាភិបាលកម្ពុជាជុំវិញការចោទប្រកាន់និងរបាយការណ៍ស៊ើបអង្កេតសម្ងាត់របស់ថៃនេះនៅឡើយទេបាទនេះគឺជាការចុះផ្សាយរបស់កាសែត The Nation ដែលបានថាប្រទេសកម្ពុជាបានកំពុងនឹងបានកំពុងនឹងទិញអាវុធធុនធ្ងន់ឬក៏ទំនើបទំនើបឬក៏ដែនការពារអាកាសខ្លាំងជាងមុនទៅទៀតហើយអ្នកវិភាគខាងយោធាថៃបានបញ្ជាក់ថាអាចនឹងកើតមាននៅជុំទី3នៃចំនួនប្រដាប់អាវុធផងដែរបាទកាសែត The Nation គឺចុះផ្សាយបន្ទាប់ពីមានការបោះឆ្នោត ជាសកលរួចរាល់កាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2026កន្លងមកនេះអ្វីដែលប្រព័ន្ធថៃប្រព័ន្ធផ្សព្វផ្សាយថៃចុះផ្សាយនេះគឺតែងតែផ្សព្វផ្សាយមិនថាប៉ុស្តិ៍ណាទេគឺតែងតែញុះញង់ឬក៏រំកើងថាខ្មែរយើងញុះញង់ខាងគេប៉ុន្តែតាមអ្វីដែលជាក់ស្ដែងយើងឃើញបច្ចុប្បន្ននេះគឺថៃតែងតែបង្កើនឬក៏ញុះញង់ឲ្យមានការប៉ះទង្គិចគ្នាម្ដងហើយម្ដងទៀតបាទនេះគឺជាការចុះផ្សាយរបស់កាសែត The Nation បាទហើយអ្នកវិភាគខាងយោធាថៃក៏គេបានបញ្ជាក់អញ្ចឹងដែរបាទប៉ុន្តែជាក់ស្ដែងគឺខាងកម្ពុជាយើងពុំមានអ្វីដែលគួរឲ្យកត់សម្គាល់ឬទេគឺតែងតែគោរពតាមលក្ខខណ្ឌនៃកិច្ចព្រមព្រៀងឬការ